Để mơ bữa cho ông lấy tóc nè bộ đi bác kê Jehovah's government body on earth in 1975 hay ai nó sẽ đây mà tụt ra rạp phát thêm ba phía phục lúc ấy mấy đây ta chỉ biên rạp thả phía ba ấy đây ông ca tê vẹ thả bật tay sắp mấy thả mấy này sắp mấy bằng tòa Jehovah Christian sẽ đây chúng bố của chúng bố mấy bà thật anh chưa tập ra Jehovah phong ạ chưa bà Giê-xu phong hát chưa Christian làm bài cản nên chưa sẽ ok lấy để ở hỏi bằng năng ấy អមមិនប្រើពាក្យប្រគុណព្រះអីណាអមមិនបញ្យល់អីប្រគុណព្រះអមមានណាគេលើបានចាប់ប៉ុណ្្នឹងហើយសិក្សាពីពួកយេហូវ៉ាវិតណេសពួកម៉ូមិនប៉ះដល់7 day អវន្តិខ្លះដែរនិយាយទៅខំខំទៅមកខាងខ្ញុំក្រុមកូពីទៅបានហើយពីទាំងអស់គ្នាព្រះបន្ទូលព្រះអង្គទាំងអស់គ្នាតាអូខេបង្ហាញបានប៉ុណ្្នឹងហើយនេះមកមុនយេហូវ៉ាវិណេសបានចប់ហើយហើយបានប៉ុណ្្នឹងទៅអរគុណព្រះអង្គប៉ុណ្្នឹងស្ដាប់មើលលេងទៅសាច់ការកាច់ការ30ឆ្នាំជាងបកប្រែអង្គុយទៅសេអង្គុយបកប្រែអើយបង្ហាញពួកនេះតិចទៀតទេពួក Unification Church នេះប៉ះម្ដងប៉ែតប្រមាណទៅទៅ83ឯងគេដឹកទៅស្រុកខ្មែរតាដឹកយកទៅលក់ស្រុកខ្មែរទៅផ្សាយស្រុកខ្មែរ Reference Moon ឯងងាប់អត់ហើយសុនម៉ៃអងយុននេះដល់ងាប់ទៅអាកូនកូនឆ្លោះគ្នាប៉ណ្ដឹងផ្ដាល់ទ្រព្យសម្បត្តិតែហែកហូរគ្នាហែកហូរប៉ណ្ដឹងផ្ដាល់គ្នាហើយនៅបញ្ហារត់ផ្ដាល់ផ្ដាល់គ្នាលុយរាប់ពាន់លានដុល្លារមិនតិចទេណាគឺជាប់គុកនៅសហរដ្ឋអាមេរិកផង Reference 1អត់ផេថាក់ផេអីហ្នឹងបញ្ញាតានេះបោះហែនក្រាហ្វនេះឆ្នាំហើយឥឡូវនេះសោកអំប្រេសោកខ្មែរអត់ដឹងទេគឺកើតតែអីណាពួកចិនពួកអីណាតែប្រទេសស្រីចិនស្រីណាពួកអាហ្នឹងខ្ញុំអត់ដឹងទេនៅសោកខ្មែរអាមេរិកអស្គាល់ហ្នឹងទៅកាត់ក្រោយ Kingdom of the Cold ហើយរៀនមើលទៅបានដឹងខ្លះបើចង់អស់សេចក្តីដែលសភៅទៅអាហ្នឹងក៏សខែសខែទេបើចង់អស់សេចក្តីមើលសភៅអស់សេចក្តីគេណាមើល history call perspective គេសិក្សាគេទៅសេមើលទៅ early moment history ទៅសេទៅស្រាវជ្រាវទៅThe New Revelation Mormon Bible, The Story of Ancient People, The Purpose of the Book of Mormon, Scientific Evidence Against the Book of Mormon. ហើយអារឿងហ្នឹងវាបញ្ហាគាត់ទៅយកភាសាស្អីណាដកពីភាសា
ជាពិសាស្អីសោះអីណាវាអត់តែមានយើងបន្តសេរឿងហ្នឹងយ៉ូសេបស្មីតហ្នឹងពិសាស្អីទេភ្លេចបាត់ដែរវាប្រវត្តិសាស្ត្រវាអត់មានភាសាហ្នឹងអីមិនហ្នឹងឯងភាសាស្អីមិនដឹងតិចកពីគាត់គាត់ថាគេនៅស៊ីចម្រើណាហើយគេសរសេរទៅមានអាចលិកអេវិដិនផុសតាងពួកអីមើលទៅយើងមើលហើយវាចេះតែសេខុសកពីមកមុនគឺសេខុសនេះcorrection contradictions and errors តើតើយើងជន់កែងនេះយើងខុសនេះពីអី plagiarism នេះលួចបន្លំរបស់គេបើដាក់សរសេរអីចឹងទៅโอเคประเด็นสั่นเถอะบ้านะ